ហើយប្រ ãi ខ្លាយពិធីសង្គ្រាមទៅជាពិធីសង្គ្រាមពិភពលោកហើយប្រកាសប្ររព21ថ្ងៃពេញរាជរដ្ឋាភិបាលថៃបានប្រកាសថានឹងរៀបចំសកម្មភាពនៃពិធីសង្គ្រាមឆ្នាំថ្មីនៅទូទាំងផ្ទៃប្រទេសចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី21ខែមេសាឆ្នាំ2024ពោលគឺធ្វើពេញចំនួន21ថ្ងៃតែម្ដងពិធីសង្គ្រាមនៅថៃត្រូវបានទទួលស្គាល់ដោយអង្គការ UNESCO ថាជាបតិកភ័ណ្ឌវប្បធម៌អរូបីជាផ្លូវការ នេនអំពីរាជរដ្ឋាភិបាលថៃលោកឆៃវ៉ាជរងបានបានដឹងថាចំណាយការនេះត្រូវបានធ្វើឡើងបន្ទាប់ពីអង្គការយូនីសេកូបានទទួលស្គាល់ពិធីបុណ្យសង្ក្រានថៃថាជាបេតិកភណ្ឌវប្បធម៌អរូបិយនៃមនុស្សជាតិជាផ្លូវការលោកបានតតថាអង្គការអប់រំវិជ្ជាជីវៈនិងវប្បធម៌របស់អង្គការសហប្រជាជាតិឬយូនីសេកូបានបង្រៀនវិញ្ញាបនបត្រទទួលស្គាល់កម្មវិធីបុណ្យនេះជូនទៅកាន់ក្រសួងវប្បធម៌រួចរាល់ហើយ។ ន well ៅនាំពីរកនេះបានបញ្ឋានថាការប្ររូបវិធីបនសង្គ្រាមຂະຫນາດធំនេះនឹងជួយរៀបចំបណ្ដាញវប្បធម៌ក្នុងខេត្តចំនួន76និងក្នុងសង្កាត់ចំនួន50នៃរាជធានីបាងកកថៃប្រែក្លាយពីវិធីសង្គ្រាមទៅជាវិធីសកលឬ World សង្គ្រាមរយៈពេល71ខែដើម្បីជំរុញអំណាចស្រុតតុនរបស់ខ្លួននិងតេកទៀងភញើទេសអន្តរជាតិលោកស្រីបាតុងតានស៊ីណាវត្រាប្រធានគណៈបពើថៃនឹងជាប្រធានគណៈកម្មាធិការយុទ្ធសាសអំណាចស្រុតតុន ដ ਾਕਟਰ ថា NSPSC បានប្រកាសថាគណៈកម្មាធិការបានយល់ព្រមជំរុញឲ្យពិធីสงក្រានคล้ายជាពិធីបុណ្យដ៏ល្អបំផុតមួយរបស់ពិភពលោកលោកស្រីបានបន្តថាសូមឲ្យពិធីสงក្រានคล้ายជាព្រឹត្តិការណ៍ដែលមនុស្សគ្រប់គ្នាត្រូវហោះហើរទៅកាន់ប្រទេសថៃដើម្បីចូលរួមសូមធ្វើឲ្យប្រទេសថៃក្លាយជាផ្ទះមួយនៃពិធីបុណ្យពិភពលោកកំពូលទាំង១0 ចាប់ពីឆ្នាំនេះទៅពិធីសង្ក្រាន្តនឹងមិនដូចគ្នាទេយើងមិនលេងបាញ់ទឹកតែ3ថ្ងៃទេប៉ុន្តែពេញមួយខែនឹងមានព្រឹត្តិការណ៍នៅទូទាំងប្រទេសលើពីនោះលោកស្រីបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនថាគណៈកម្មាធិការរំពឹងថាពិធីនេះនឹងបងើកបាន35000លៀនបាតសម្រាប់សេដ្ឋកិច្ចថៃ គរប្រឹកថាប្រទេសថៃបានដាក់ពាក្យស្នើសុំចូលបញ្ជីពិធីបន់សង្ក្រានឆ្នាំថ្មីនៅក្នុងអង្គការយូនីសកូជាលើកដំបូងក្នុងខែមីនាឆ្នាំ2020ដោយរាជរដ្ឋាភិបាលលោកប្រយុទ្ធច័ន្ទអូចាជាធម្មតាពិធីសុក្រាមជាថ្ងៃចូលឆ្នាំប្រពៃណីរបស់ថៃដែលមានការប្ររពធ្វើនៅទូទាំងប្រទេសចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមេសាជារៀងរាល់ឆ្នាំសកម្មភាពក្នុងអំឡុងថ្ងៃទាំងនោះរួមមានការប្រកេនចង្ហាន់ដល់ព្រះសង្ឃ វិធីស្រងព្រះការសំដែងវប្បធម៌និងសកម្មភាពបាញ់ទឹកលេងកម្សាន្តជាដើម